បាទថ្ងៃនេះខ្ញុំមកចែករំលែកមួយបទទៀតបទអឺមានកូនស្រីមួយបាទកូនស្រីមួយនេះវាលេងកន្ទ្រឹមវាមិនមែនកន្ទ្រឹមបុរាណវាកន្ទ្រឹមអាសម័យតែតនច្បាប់របស់កន្ទ្រឹមរបស់ដាកាបាទទីនេះខ្ញុំធ្វើណតបានហើយនឹងខ្ញុំអ្នកក៏សុំមកប៉ុន្តែខ្ញុំឡងកោតមួយមួយតែការលេងវាទៅឡាជាមិនបាន 100% ទេបាទអាចតែបានខ្ញុំគ្រាន់តែបង្ហាញជាគោលបាទជាផ្លូវអោយបាទតែនេះបងប្អូនក៏ត្រូវយកទៅបំបែកណាកូនក្មួយក៏ត្រូវយកទៅបំបែកខ្លួនឯងបំបែកថាឲ្យមានក្បាច់កោតខ្លួនឯងតែខ្ញុំគ្រាន់តែបង្ហាញផ្លូវត្រង់ត្រង់បានតែផ្លូវហើយចាំយកទៅបំបែកផ្លែផ្កាខ្លួនឯងណាបាទចាប់ផ្ដើមពីខ្ទង់ឡាបាទរឹតខ្សែរេសុលតែខ្ញុំរឹតរេសុលសលេងនេះរេខ្សែកណងរេខ្សែក្រៅសុលគូបូនបាទបាទនេះចាប់ដើមពីខ្ទង់ឡាណាឡាឡាដូរេណារេរេដូរេដូឡាដូរេរេហ្វានេះហ្វានេះហ្វាណាហ្វាហ្វាហ្វាខ្ពស់ណាហ្វាខ្សែក្រៅហ្វារូតច្មោកវាមានណតទាំងអស់វាមានអាឡាស៊ីដូរេមីហ្វានេះមួយក្រមវាហ្វាណាយើងរូតរកសំឡេងបានសំឡេងហ្វាណាណាអើថាថ្មីឡាឡាដូរេរេរេដូរេដូឡាដូរេរេហ្វារេហ្វារេឡាដូនេះឡាសាល់ដូសាល់អាឡាអាឡាសាល់ដូសាល់ឡាសាល់អាឡាសាល់ដូឡាដូឡាសាល់ឡាដូឡាអាសាល់ហ្វារេហ្វានេះមួយមួយចេះចង់ភឿនចាំមើលខ្ញុំលេងណាលេង បាទប៉ុណ្ណេះឯងបាទចាំខ្ញុំដាក់ណតឲ្យហាត់កែមួយមួយរួចចាំកូដតាមម្ចាស់ដើមគេទៅអាចតាបានហើយបាទចាំមើលណាអាកលែងឡាឡានេះអាឡាឡាគេអូវាសង្កត់ខ្ទង់ឡាសង្កត់ណតឡារួចអូវាបន្តិចណាឡាឡាដូដូរេដូមករេម្ដងឡាឡាដូរេណានេះឡាឡាដូរេនេះឡាឡារេនេះដូរេនេះនេះនេះរេបណ្ដោយណាចាប់ខ្ទង់ដូនេះមុនខ្ទង់រេបណ្ដោយណាឡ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 ាដូរេនេះក៏រេដូរេដូឡាដូរេដូរេហ្វាហ្វារេហ្វារេឡាដូឡាសាល់ដូឡាសាឡាដូឡាអ่ะដូឡាសាល់ហ្វារេហ្វានេះចាំខ្ញុំដាក់តងណតអោយក្នុងវីដេអូបាទគេទៅហាត់សាកមើលនៅបងប្អូននៅអាចបានត្រឹម 60% ប៉ុណ្ណោះឡាឡាដូរេដូដូដូឡាដូរេដូរេហ្វាហ្វារេហ្វារេឡាដូឡាសូលដូឡាសូលឡាដូឡាសូលហ្វារេហ្វាអាហ្វារេហ្វានេះហ្វាកណងហ្វាទៀបនេះសំឡេងខ្សែកណងនេះអានេះនេះសំឡេងនោះរេមីហ្វានេះនេះអាកន្លែងឡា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 ដូឡាឡាដូឡាឡារេក៏បានបើថាយើងមិនចេះលេងឡាដូរេគេវាមិនព្រោះព្រោះវាប្រើណតរេតែម្ដងវាអត់ព្រោះទេស្នេះតែបើដាក់ ខូប2តំណងទៅ ព្រោះយ៉ាងយ៉ាងដូចថាឡាឡាដូរ៉េណា រ៉ូដូរ៉េ យើងចុចណាណានឹងចាំវា ព្រោះតែបើយើងដាក់នេះអត់ព្រោះទេ នឹងត្រូវតែមិនក៏ចូលអាខ្ទង់ដូនេះមិនបាន ឡាឡាដូរ៉េរ៉េរ៉េដូរ៉េឡាដូណា ឡាឡាដូរ៉េរ៉េរ៉េដូរ៉េដូឡាដូណា រ៉េដូរ៉េហ្វាហ្វាណា។ អាតនេះដែលយើងចេះហើយ យើងក៏លេង យើងលេងវាចេះហើយ យើងលេងតាមចង្វាក់នៃច្រេង បាទ នៃច្រេងទៅថាមានកូនស្រីមួយណា វាលេងទៅ វាបត់នេះវាលេងតែយើងហាត់បន្តិច ខ្ញុំមិនសូវបានលេងទេ ខ្ញុំទៅកែណូតបាន ទៅស្ដាប់យប់មិញ កែកែណូត សរសេរណូតបាន គេយកមកចែកចាយជូនគូបងប្អូនកូនក្មួយហាត់តាមគ្នា ហាត់ទៅទាំងអស់គ្នា បាទ សាកមើលទៅ បាទ យកទៅហាត់មើល។